សូមស្វាគមន៍ជួបគ្នាម្ដងទៀតនៅក្នុងការបង្កើត Ice Cream Composter Design ជាមួយកម្មវិធី Photoshop អាចចាប់ផ្ដើមជាមួយខ្ញុំដូចតទៅ